តែដើម្បីបានសេចក្តីសុខក្នុងជីវិតជាអ្នកគ្រប់គ្រងផ្ទះហ្នឹងព្រះអង្គសម្ដែងមាន4ប្រភពទី1លោកហៅថាអតិសុខមានន័យថាសុខព្រោះមានទ្រព្យសម្បត្តិសម្រាប់ប្រើប្រាស់ចាយវាយអត់លួចអត់កាក់ពិបាកមែនតើមិនអាចរស់នៅបានស្រួលទេខ្ចីបុលគេវេទនាណាប៉ុន្តែទ្រព្យសម្បត្តិហ្នឹងក៏រកដោយសុចរិតដែរកុំទៅលួចឆក់កឹបកេងគេវាក្តៅក្រហាយវិញទេយើងគេក៏ក្តៅក្រហាយយើងក៏ក្តៅក្រហាយដែរទី2ភោគសុខមានន័យថាចេះប្រើប្រាស់ទ្រព្យហ្នឹងឲ្យបានល្អក្នុងផ្លូវត្រូវទៅចាំម៉ែចាំឪចាំគ្រួសារកុំយកទៅលេងតបែងបោកបៀផឹកស្រាស្រីញីទៅនាំទុកដល់គ្រួសារដល់ខ្លួនឯងវិញទេទី3អអ្នកសុខមិនជំពាក់លុយគេជំពាក់លុយគេពិបាកណាស់ទាំងប្រសងទាំងបាសកបាសិកានឹងយើងដឹងណាប៉ុន្តែអ្នកខ្លះថាឲ្យខ្ញុំរកស៊ីខ្ញុំត្រូវតែជំពាក់អាហ្នឹងគេជំពាក់ក៏ជំពាក់ចាស់ប៉ុន្តែធ្វើម៉េចឲ្យមានលទ្ធភាពសងគេវិញកុំឲ្យខ្ចីលុយយើងមកទិញម៉ូតូជិះអាហ្នឹងគ្រោះថ្នាក់មែនតើអត់មានមុខរបរសោះយកមកប្រកួតអត់បានទេហ្នឹងហើយទី4អអ្នកវច្ចសុខសុខព្រោះមិនធ្វើអំពើអីខុសទាំងខុសច្បាប់ទាំងខុសក្នុងសីលធម៌បើយើងទៅលួចឆក់កាប់ចាក់គេទៅអានឹងចិត្តតែភ័យចិត្តតែព្រួយខ្លាចគេមកសងសឹកខ្លាចគេដឹងខ្លាចប៉ូលីសចាប់ដាក់គុកអីចឹងហើយហើយវាមានបាបកម្មទៅទៀតអំពើខ្លះមិនខុសច្បាប់ទេប៉ុន្តែវាខុសក្នុងធម៌ឧទាហរណ៍ថាខឹងគេចំណែនគេអត់មានច្បាប់នោះមកចាប់ដាក់គុកពួកយើងខឹងគេប៉ុណ្ណឹងឯងប៉ុន្តែវាក្តៅក្រហាយវាបាក់ចិត្តវាមួម៉ៅក្នុងចិត្តខ្លួនឯងហ្នឹងមិនបានសុខទេអញ្ចឹងតើជៀសវាងអំពើខុសច្បាប់ហើយជៀសវាងអ្វីដែលជាអកុសលធម៌នៅក្នុងចិត្តរបស់យើងរវើរវាយក្តៅក្រហាយចំណែនគ្នានេះស្អប់គុំគួននឹងតើឡាហ៊ានដេញវាចេញពីចិត្តរបស់យើងតិចតិចតាមរយៈការស្ដាប់ធម៌ពិចារណាធម៌ខ្សែគប់ជាមួយមនុស្សល្អអានសៀវភៅធម៌មើលការអប់រំស្ដាប់ការណែនាំរបស់អ្នកចេះអ្នកដឹងទៅចិត្តយើងនឹងវាស្ងប់ហើយចម្រើនស្មារតីបញ្ញាជាប្រចាំទៅអានឹងទើបយើងបានសុខច្រើនអញ្ចឹងដើម្បីបានសុខក្នុងជីវិតជាគ្រាវាសនឹងតាមព្រះអង្គសម្ដែងថាទី1អតិសុខត្រូវមានទ្រព្យដោយសុចរិតទី2ភោគសុខចេះប្រើប្រាស់ទ្រព្យនឹងឲ្យបានប្រយោជន៍កុំប្រើក្នុងផ្លូវខុសទី3អអ្នកអអ្នកសុខកុំជំពាក់លុយគេហើយទី4អអ្នកវច្ចសុខធ្វើអីដែលល្អកុំឲ្យខុសច្បាប់ហើយនឹងធ្វើអ្វីដែលត្រឹមត្រូវព្យាយាមលះអកុសលធម៌ពីចិត្តទៅយើងបានសុខហើយអនុមោទនា